បាទសួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបតម្រឹមអក្សរនៅក្នុងតារាងជាងតើតើនឹងការតម្រឹមអក្សរនៅក្នុងតារាងយើងអាចតម្រឹមអក្សរនៅក្នុងតារាងទៅលើ cell ដែលយើងបានជ្រើសរើសឬក៏តើតើនឹងជួរដេកឬក៏តើតើនឹងជួរឈើឬក៏តើតើនឹងតារាងទាំងមូលជាងដើម្បីតម្រឹមអក្សរនៅក្នុងតារាងហ្នឹងគឺជាដំបូងយើងត្រូវជ្រើសរើសបាទ cell ឬក៏កាឡាទាំងណាដែលយើងចង់តម្រឹមអក្សរហ្នឹងបាទរួចហើយយើងចូលទៅ layout tab ហើយចុចនៅត្រង់ចំណុចនេះគឺមានការតម្រឹមខាងឆ្វេងបាទតម្រឹមខាងស្ដាំនិងតម្រឹមកណ្ដាលហើយតើតើនឹងតម្រឹមទាំង3ហ្នឹងគឺវាមានជម្រើសបាទ3ផ្សេងទៀតដោយមានតម្រឹមនៅផ្នែកខាងលើហើយនិងផ្នែកខាងក្រោមនិងតម្រឹមកណ្ដាលទៀតណាអញ្ចឹងមកខ្ញុំចុចយកនេះគឺវាតម្រឹមបែបនេះអញ្ចឹងទីនេះវាមានរូបតំណាងយើងមើលយើងអាចមើលលើរូបតំណាងហ្នឹងទៅក៏យល់ដែរចានេះតម្រឹមខាងស្ដាំមានខាងលើខាងក្រោមកណ្ដាលអីហ្នឹងហើយអានេះគឺតម្រឹមកណ្ដាលបាទយើងរុញអក្សរយើងឲ្យទៅខាងលើឬក៏មកខាងក្រោមឬក៏ចំបាទកណ្ដាលកលារបស់យើងហ្នឹងបាទអានេះគឺខាងឆ្វេងលើក្រោមនិងកណ្ដាលណាអញ្ចឹងយើងអាចកំណត់បានតាមហ្នឹងលើតនេះខ្ញុំចង់តម្រឹមវាកណ្ដាលគឺខ្ញុំចុចយកនេះនេះក៏ដូចគ្នាដែរបាទចំណុចជួរខាងលើនេះចង់តម្រឹមវាកណ្ដាលដែរគឺវាបែបនេះបាទបន្តមកទៀតខ្ញុំចង់បង្ហាញតើតើនឹង text direction ការកំណត់ទិសដៅអក្សរនៅក្នុងក្រឡាអញ្ចឹងយើងត្រូវជ្រើសរើសកាឡាណាដែលយើងចង់កំណត់ទិសដៅអក្សរណាឥឡូវឧទាហរណ៍ថាជួរខាងលើនេះខ្ញុំចង់កំណត់ទិសដៅវាដោយជ្រើសរើសមកហើយចុចនៅត្រង់ text direction នេះវានឹងបាទផ្លាស់ប្ដូរទិសដៅយើងឃើញហើយយើងស្រឡាញ់ទិសដៅណាគឺយើងចុចយកទិសដៅនោះទៅជាការស្រេចណាបាទគឺវាបែបនេះយើងឃើញហើយចំណុចមួយទៀតគឺតកតើនឹងការកំណត់នៅ cell margin បាទនេះការកំណត់ cell margin មានន័យថាយើងទុកចន្លោះទំនេរឆ្វេងស្ដាំលើក្រោមបាទនៃអក្សរយើងនៅក្នុងកូឡានីមួយៗហ្នឹងជាដំបូងយើងត្រូវចុចឲ្យ cursor យើងនៅក្នុងកូឡាណាមួយក៏បានដែរបន្តមកទៀតគឺយើងចុចមកកន្លែងនេះ cell margin នេះហើយយើងបាទអាចបញ្ចូលតម្លៃលេខនៅត្រង់ប្រអប់ទាំងអស់នេះដោយនេះគឺយើងទុកផ្នែកខាងលើនៃ cell យើងចង់ទុកឲ្យវាទំនេរប្រវែងប្រមាណគឺយើងបញ្ចូលមកហើយនេះគឺផ្នែកខាងក្រោមនេះគឺផ្នែកខាងឆ្វេងហើយនេះគឺជាផ្នែកខាងស្ដាំជាងជាទូទៅខ្ញុំដាក់0ដើម្បីឲ្យវាឃើញស្អាតបាទបន្ទាប់មកគឺយើងចុចអូខេនេះមកចឹងយើងអាចសរសេរអក្សរយើងនៅក្នុងហ្នឹងបាទយើងអាចសរសេរមកគៀកបាទគៀកទៅនឹងបាទផ្នែកសងខាងរបស់វានេះបាទដោយសារយើងកំណត់ cell margin